សួស្តីបងប្អូនប្រុសស្រីទាំងអស់គ្នាជួបជាមួយនាងខ្ញុំទួយស៊ីណូនទៀតហើយបងប្អូនថ្ងៃនេះខ្ញុំយកពាក្យខ្លះៗយកមកចែករំលែកដល់បងប្អូនប្រុសស្រីដែលថាចូលចិត្តរៀនភាសាអង់គ្លេសជាមួយនឹងនាងខ្ញុំទួយស៊ីណូនរូបភាពអស់នេះបងប្អូនខ្ញុំបានទៅលេង Washington DC គឺថារដ្ឋធានីនៅសហរដ្ឋអាមេរិកនឹងបងប្អូន The Capital City of the United States Washington DC នឹងអានេះខ្ញុំបានដើរលេងជាមួយកូនស្រីរបស់ខ្ញុំហើយនឹងគ្រួសាររបស់ខ្ញុំនឹងបងប្អូនអាចឃើញហើយឥឡូវនេះបងប្អូនយើងនឹងរៀនជាមួយនឹងគ្នាបងប្អូនមើលនៅក្នុងអេក្រង់របស់នាងខ្ញុំនៅខាងឆ្វេងដៃខ្ញុំយកពាក្យខ្លះៗយកមកចែករំលែកដល់បងប្អូនខ្ញុំនឹងអានពាក្យនីមួយៗហើយខ្ញុំនឹងបកប្រែឲ្យបងប្អូនសង្ឃឹមថាបងប្អូននឹងរៀនពាក្យអស់នេះជាមួយនឹងនាងខ្ញុំអូខេឥឡូវ let's start number 1 walking លេខ1បងប្អូនគឺថា walking គឺថាការដើរលេខនឹងបងប្អូនដើរលេខនឹង number 2 touring ដំណើរកំសាន្តបងប្អូនដំណើរកំសាន្តលេខ3បងប្អូន sightseeing គឺថាការទស្សនាការទស្សនាគឺថា sightseeing ឥឡូវលេខ4បងប្អូន admiring គឺថាកោតសរសើរ number 5លេខ5បងប្អូន pondering គឺថាការពិចារណាលេខ6បងប្អូន debating គឺថាការជជែកវែកញែកជាមួយនឹងគ្នានឹង debating ឥឡូវលេខ7បងប្អូន talking គឺថាការនិយាយលេខ8បងប្អូន maintaining គឺថាការថែរក្សា number 9 wondering គឺថាឆ្ងល់បងប្អូនឆ្ងល់ number 10 suggesting គឺថាការផ្ដល់យោបល់suggesting ការផ្ដល់យោបល់ឥឡូវបងប្អូនខ្ញុំសង្ឃឹមថាបងប្អូនរៀនតិចតួចជាមួយនឹងនាងខ្ញុំឥឡូវនេះបងប្អូនខ្ញុំអរគុណបងប្អូនប្រស័យច្រើនមែនទែនដែលថាបានទស្សនាវីរបស់នាងខ្ញុំមកដល់ពីមុនទៅដល់ចប់សូមបងប្អូនប្រស័យកុំភ្លេចចុច share ហើយនឹង like ឲ្យនាងខ្ញុំផងដើម្បីឲ្យបងប្អូនផ្សេងៗទៀតបានទស្សនាឬមួយរៀនភាសាអង់គ្លេសជាមួយនឹងនាងខ្ញុំហើយបងប្អូនណាដែលថាចូលចិត្តតាមដាននាងខ្ញុំហើយមិនទាន់បាន follow នាងខ្ញុំសូមបងប្អូន follow នាងខ្ញុំគឺថា Facebook page របស់នាងខ្ញុំគឺថា Sinones Lifelong Learner ខ្ញុំគឺចានអ្នកសិក្សានេះនោះរាល់តែថ្ងៃបងប្អូនខ្ញុំជាគ្រូបង្រៀនហើយខ្ញុំចូលចិត្តសិក្សាពីនេះពីនោះតិចតួចដើម្បីរីកប្រសើរឡើងនៅក្នុងជីវិតរបស់នាងខ្ញុំអរគុណច្រើនបងប្អូនសូមបងប្អូន again please do not forget to click like and share my video with other people follow me for more video thank you very much អរគុណច្រើន